បាទសួស្តីអ្នកនរគ្នាបាទថ្ងៃនេះសូមជូនកលឹកឲ្យមួយនិយាយអំពីសូមណែនាំអ្នកនរគ្នាឲ្យស្គាល់ពីកម្មវិធីមួយឈ្មោះថាកម្មវិធី Newsmax Newsmax នេះគឺជាកម្មវិធីមួយដែលមានមុខងារមួយស្រដៀងទៅនឹងកាមេរ៉ាពួកអាកាមេរ៉ាកណ្ដុងបាទពួកកាមេរ៉ាកណ្ដុងនោះយើងវាមាន option បាទអញ្ចឹងយើងអាចចូលទៅ download ក្នុងកម្មវិធីនឹងបានបាទយើងអាចចូល download ក្នុង App Store បានបាទដោយគ្រាន់តែវាយពាក្យថា Newsmax វានឹងឲ្យយើង download ទេបាទចំពោះ option ក្នុងកម្មវិធី Newsmax នេះគឺជាកម្មវិធីមួយដែលស្រដៀងទៅនឹងកម្មវិធីកាមេរ៉ាកណ្ដុងបាទនៅពេលដែលយើងមានស្រដៀងគ្នាមែនទែនបាទសម្រាប់តែយើងការថតស្អីមួយអញ្ចឹងវាមាន option ជាច្រើនចង់ឲ្យថាវាមានដូចនៅក្នុងកណ្ដុងអញ្ចឹងបាទអញ្ចឹងកម្មវិធីហ្នឹងវាមានច្រើននៅក្នុងអាកម្មវិធី Newsmax ហ្នឹងបាទហើយបើសិនបើអ្នកទាំងអស់គ្នាចង់ចេះស្ដឹងច្បាស់យើងអាចកម្មវិធីនឹងយើងអាច download មកប្រើបានបាទហើយកម្មវិធីនៅក្នុងហ្នឹងវាយើងអាច download មកប្រើហើយឬក៏មកតេសសាកមើលហើយយើងរៀនប្រើមួយមួយ option ច្រើននៅក្នុងហ្នឹងបាទវាមានវាដូចនឹងកាមេរ៉ាក្នុងដែរបាទទីបើទៅវាដូចកម្មវិធីក្នុងកាមេរ៉ាក្នុងអញ្ចឹងបាទយើងអាចសរេរ lens rate បានបាទអញ្ចឹងកម្មវិធីនេះល្អមែនទែនបាទអញ្ចឹងអ្នកទាំងអស់គ្នាគួរតែសាកល្បងប្រើមើលបាទអញ្ចឹងអរគុណសម្រាប់ការតាមដានវីដេអូហើយសូមជួយ Subscribe ឲ្យខ្ញុំផងដើម្បីទទួលបានព័ត៌មានថ្មីៗរបស់ខ្ញុំគឺផ្នែក IT បាទអរគុណ